សូមស្វាគមន៍មកកាន់ Channel ធីរដ្ឋាបាទថ្ងៃនេះខ្ញុំបាននឹងធ្វើការបង្ហាញទៅដល់បងប្អូនពុកម៉ែបងប្អូនពីរបៀបនៃការយើងបើកយករង្វាន់ពីកម្មវិធី Click Club បាទថ្ងៃនេះខ្ញុំនឹងធ្វើការដកលុយបង្ហាញទៅដល់បងប្អូនទៀតហើយបាទជាមួយនឹងការកោសយករង្វាន់ណាកោសឆ្នោតណាដើម្បីយើងបើកនៅរង្វាន់បាទត្រង់នេះគឺជាការបើកដើម្បីយកនៅរង្វាន់ចំនួនលុយ$10ឬក៏$1វាមាននៅក្នុងនោះវាមាន$1រង្វាន់ធំនៅក្នុងនេះវាមាន$10រង្វាន់ធំណាបងប្អូនទាំងគ្នាបាទក្នុងនេះវិញបាទអញ្ចឹងខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងបន្ថែមជាមួយពាក់ព័ន្ធទៅនឹងកម្មវិធីនេះមានបងប្អូនមួយចំនួនគាត់បានសួរថាតើកម្មវិធី Click Club ហ្នឹងដកលុយបានឬទេបាទគឺខ្ញុំសូមឆ្លើយទៅប្រាប់តគាត់វិញបាទបងប្អូនដែលគាត់មានចម្ងល់បាទគឺកម្មវិធីនេះគឺយើងអាចដកលុយបានពិតគាត់ថាឥឡូវហ្នឹងវាមានការយឺតយ៉ាវបន្តិចបាទជាទូទៅគឺវាឥឡូវហ្នឹងតែថ្ងៃសៅរ៍ឬថ្ងៃអាទិត្យទៅវា complete ឲ្យយើងទៅវា complete បាទទៅវាបាញ់លុយឲ្យយើងបាទហើយមានបងប្អូនមួយចំនួនខ្លះក៏គាត់បងប្អូនមួយចំនួនខ្លះគាត់ថាហេតុអីអត់មានសមាជិកចុះឈ្មោះជាមួយគាត់ចឹងនៅត្រង់នេះបាទគឺនេះតែមានកន្លែងនេះមានតែលេខ load alert នៅកន្លែងមីបាទក៏ពិតកន្លែងនេះគឺយើងធ្វើការយើងចុចកន្លែងនេះបាទចុចលើពាក្យកណ្ដឹងមករូបកណ្ដឹងមកបាទបន្ទាប់មកចុចលើសញ្ញានៅខាងលើនេះមកបាទកន្លែងលើចុចមកបាទចុចលើ claim នេះមកបាទបន្ទាត់មកនេះចុចបាទអូខេអញ្ចឹងយើងនឹងបានម្នាក់ទៀតហើយបាទនេះគឺបាន5នាក់ហើយបងប្អូនអរគ្នាបាទអញ្ចឹងមុននឹងដល់ការធ្វើការដកបង្ហាញខ្ញុំសូមណែនាំបងប្អូនទាំងអស់ទៅកាន់នៅ channel ខ្ញុំបន្តិចសិនណាបាទទាំងនេះគឺជា channel home របស់ខ្ញុំបាទបងប្អូនអាចជួយចុច subscribe ចំពោះបងប្អូនថ្មីណាជួយ subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបានអាប់ឡូតទៅដល់បងប្អូនមុនគេបាទឆ្លៀតពេលនៅក្នុងនេះដែរខ្ញុំសូមប្រម៉ូទនៅ channel មួយបាទសូមឲ្យបងប្អូនជួយចុច subscribe នៅ channel របស់ខ្ញុំនេះមួយទៀតផងបាទឈ្មោះថាធីរដ្ឋាបាទគឺជា channel ថ្មីរបស់ខ្ញុំបាទដែលទើបតែបង្កើតហើយវាគឺពាក់ព័ន្ធទៅនឹងការ make money online ដូចគ្នាបាទអញ្ចឹងបងប្អូនជា fan របស់ channel របស់ខ្ញុំបាទសូមបងប្អូនជួយចុច subscribe នៅ channel ខ្ញុំម្នាក់មួយផងបងប្អូនទាំងគ្នាបន្តមកដាក់រូបកណ្ដឹងណាគឺ channel នេះគឺខ្ញុំធ្វើពាក់ព័ន្ធទៅនឹងការ make money ដូចគ្នាបាទបើបងប្អូនចង់ដឹងនៅកម្មវិធីរកលុយផ្សេងទៀតដែលមានច្រើនទៀតបងប្អូនអាចចូលទៅកាន់ playlist បាទចូលទៅកាន់ playlist មកបងប្អូននឹងឃើញនៃការកម្មវិធីដែលខ្ញុំរៀបចំទុកបាទនៅក្នុង playlist របស់ខ្ញុំគឺខ្ញុំបានរៀបចំទុកហើយបាទនេះគឺជាចំណេះដឹងពាក់ព័ន្ធជាមួយនឹងកម្មវិធីរកលុយរបស់ខ្មែរបាទនេះគឺជា make money គឺជាការរកលុយតាមបរទេសណាបងប្អូនទាំងគ្នាតាម app បរទេសឬក៏ app ផ្សេងទៀតបាទនេះគឺជាគណនីរបៀបនៃការបង្កើត account PayPal បាទបងប្អូនអ្នកដែលរកលុយតាមប្រព័ន្ធ online គឺគាត់ត្រូវតែប្រើនៅ account PayPal នេះបាទ account PayPal នេះគឺវាទូលំទូលាយមែនទែនបាទសម្រាប់ក្នុងការដកលុយឬក៏វេលុយយកមកចាយនៅស្រុកខ្មែរ PayPal គឺយើងអាចយកលុយមកចាយនៅស្រុកខ្មែរបានណាបងប្អូនអរគ្នាបាទមានបងប្អូនខ្លះគាត់សួរថាវេចូលវិញបានអត់ឬក៏ ABA ទ្រមនីបានអត់បានពិតជាបានបងប្អូនអរគ្នាគឺខ្ញុំមានការធ្វើវីដេអូបង្ហាញទៅដល់បងប្អូនពីរបៀបនៃការដកលុយពីក្នុង PayPal យកមកចាយនៅស្រុកខ្មែរបាទនេះបងប្អូនឃើញហើយការរបៀបនៃការដកលុយពី PayPal យកមកចាយនៅស្រុកខ្មែរបាទគឺនៅក្នុងទាំងពីរ channel របស់ខ្ញុំគឺខ្ញុំមានការធ្វើបង្ហាញទៅដល់បងប្អូនបាទនៅក្នុង channel នេះក៏មានដែរបាទនៅក្នុង channel នេះក៏មានធ្វើការបង្ហាញពីរបៀបនៃការដកលុយនៅក្នុង PayPal យកទៅចាយនៅស្រុកខ្មែរដូចគ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរណាយើងចូលទៅកាន់កម្មវិធី Click Club របស់យើងវិញបាទកុំឲ្យខាតពេលវេលាយូរបាទចឹងខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនពីមុនដំបូងនេះគឺបង្ហាញពីការកោសយករង្វាន់ណាបងប្អូនទាំងគ្នាបាទបងប្អូនចុចនេះមកបាទបន្តមកបងប្អូននឹងឃើញនៅទម្រង់បែបនេះចឹងបងប្អូនចុចមកបាទចុចវាមកបាទហើយចុចមកចុច play ចឹងបងប្អូនធ្វើការចុចវាមកបងប្អូនឥឡូវក្នុង cloud ទាំងអស់ហ្នឹង
គឺវាមានសុទ្ធតែលុយទាំងអស់គាត់ថាវាមានលុយទូចឬលុយធំណាបងប្អូនអរគ្នាបាទបើយើងមានសំណាងច្រើនទៅយើងអាចប៉ះបាន$10បើយើងអត់សូវមានសំណាងទៅយើងបាន40សេនឬក៏30សេនណាបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមបើកធ្វើការបើកឲ្យបងប្អូនមើលតែម្ដងបាទខ្ញុំសូមចុចទៅនេះបាទខ្ញុំទទួលបាន40សេនបន្ថែមបាទបន្ទាប់មកខ្ញុំចុច next បាទនឹងសំម្ដងទៀតបាទខ្ញុំទទួលបាន40សេនទៀតបាទតនេះគឺ$3នៅក្នុងនេះបងប្អូនអរគ្នាបាទខ្ញុំបើកអត់បាន$3ទេ$3គឺនៅត្រង់នេះខុសបាត់ទៅហើយខ្ញុំបាទអូខេអញ្ចឹងវាអស់ហើយយើងបែកវាមកវិញមកបាទអញ្ចឹងមកបើកនៅរង្វាន់$1ទៀតបាទយើងមកបើកនៅរង្វាន់$1បាទយើងចុច play នេះមកទៀតមកអញ្ចឹងខ្ញុំសូមជ្រើសរើសបាទក្នុងនេះវាមានត្រឹម30សេននេះបាទនេះបងប្អូនអរគ្នាបាទនេះ$1តែខ្ញុំបើកអត់បានទេខ្ញុំបើកបាន30សេនតែប៉ុណ្ណោះបាទយើងចុច next ទៀតមកចុចទៅត្រង់នេះអានេះបើសិនជាសំណាងបងប្អូនមានបងប្អូនអាចប៉ះបាននេះបាន50សេន$1ឬក៏$2 $3បាទស៊ីសងលើសំណាងមកបងប្អូនតែខ្ញុំអត់មានសំណាងទេបាទទៅនេះគឺជាការបើកយកលុយដូចគ្នាបាទលុយវាមាន$10ហ្នឹងតែបើសិនជាក្នុងហ្នឹងបើកទៅភាគច្រើនតែខុសវាអត់មានឲ្យបើចំរូបត្រីស្អុយហីបាទបងប្អូនអរគ្នាបាទបើបើកចំត្រីស្អុយហីបាទខ្ញុំទទួលបាន2សេនបាទទៅនេះគឺលុយតិចមែនតើបាទគឺ2សេននៅក្នុងនេះបាទអញ្ចឹងមកដល់កន្លែងនេះកន្លែង Amazon $10 Amazon បាទអញ្ចឹងទៅនេះក៏មានលុយដែរបងប្អូនអរគ្នាបាទវាមាន$1មាន1សេន5សេននិង$10បាទអញ្ចឹងខ្ញុំសូមធ្វើការ play បាទអញ្ចឹងបងប្អូនអាចរើសបានណាទាំងអស់នេះបាទខុសបាត់ទៅហើយបងប្អូនអើយបាទខុសបាត់ហើយគឺខ្ញុំគ្មានសំណាងបាន10សេននេះទេបាទអញ្ចឹងយើងបែកមកវិញមកយើងបានអស់ហើយបាទអញ្ចឹងនៅសល់កន្លែងកាក់ខ្វាញ់នេះបាទខ្វាញ់នេះគឺយើងអាចបើសិនជារង្វាន់ធំគឺយើងអាចទទួលបានដល់តែ500k បាទ 500k គឺវាច្រើនមែនតែម្ដងបាទចឹងបងប្អូនដែលកំពុងតែទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្ទាប់មកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការខ្ញុំបានអាប់ឡូតទៅណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការបើកទៀតអូខេអញ្ចឹងយើងអាចរើសបានក្នុង cloud នេះទាំងអស់នេះបាទខ្ញុំសូមរើស cloud នេះនៅខាងនេះគឺវាអត់មានខុសទេគឺវាត្រូវទាំងអស់ប៉ុន្តែវាត្រូវតិចនិងត្រូវច្រើនណាតែប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាបាទទៅនេះគឺ300នៅនេះបាទ300អញ្ចឹងយើងបែកមកវិញមកបាទអញ្ចឹងខ្ញុំបានបើកអស់ហើយបាទខ្ញុំបានបើកអស់លីងហើយអញ្ចឹងបងប្អូនឃើញលេខទៅនេះមែនអត់លេខទៅនេះបងប្អូនចូលមកបាទនេះបន្តមកបងប្អូនកន្លែងឃើញខាងនេះឃើញពាក្យថា open ទៅនេះបាទអញ្ចឹងបងប្អូនធ្វើការ open ដើម្បីបើកយកទៀតណាបាទយើងចុច touch វាមកបាទ touch ម្ដងទៀតមកបាទបងប្អូនធ្វើការ touch វាឲ្យវាយើងបើកដើម្បីបើកយកកាដូបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំបើកបាន4ដងទៀតបាទទៅនេះបងប្អូនឃើញហើយបាទខ្ញុំជឿជាក់ថាបងប្អូនពិតជាមានបងប្អូនជាច្រើនដែលគាត់បានស្គាល់ជាមួយកម្មវិធី Click Club នេះបាទកម្មវិធី Click Club នេះគឺវាងាយស្រួលក្នុងការរកលុយមែនតើបាទរកលុយងាយហើយវាការដកលុយក៏ស្រួលមែនតើបាទទៅនេះគឺខ្ញុំអាចបើកនៅកាដូនឹងទីបានហើយបាទខ្ញុំបើកបានទៀតហើយអញ្ចឹងខ្ញុំសូមធ្វើការបើកសិនណាបងប្អូនទាំងគ្នាបាទកុំឲ្យខាតពេលវេលាយូរណាបាទអញ្ចឹងនៅពេលនេះគឺខ្ញុំបានបើកឲ្យរួចរាល់អស់ហើយបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនកលេចមើលខាងនេះបាទកន្លែងខាងនេះគឺលុយរបស់ខ្ញុំគឺមាន$12.26សេនបាទតនេះគឺខ្ញុំមានដល់ទៅ130,000អញ្ចឹងខ្ញុំធ្វើការដូរលុយដូរកាក់នេះទៅជាលុយវិញណាបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនចុចលើរូបកាក់ហ្នឹងមកបាទចុចលើកាក់ខ្វាញ់ហ្នឹងមកដើម្បីធ្វើការ exchange បាទអញ្ចឹងខ្ញុំកាក់ហ្នឹងកាក់ចំនួនកាក់ហ្នឹងគឺខ្ញុំ exchange ទៅវាបានចំនួន$1.35សេនបាទអញ្ចឹងខ្ញុំបានសុំធ្វើការ exchange បាទដើម្បីយកលុយទៅដកជាមួយនឹង account PayPal របស់ខ្ញុំបាទអញ្ចឹងខ្ញុំធ្វើការ exchange ឲ្យបងប្អូនទាំងគ្នាបាទនេះបងប្អូនឃើញហើយគឺយើងអាចដូរបាន$1.35សេនអូខេអញ្ចឹងខ្ញុំចុចលើពាក្យថា exchange អូខេអញ្ចឹងខ្ញុំទទួលបាន$1បន្ថែមទៀតគឺខ្ញុំបាន$13.61សេនបាទនេះបងប្អូនអរគ្នាកលេចមើលទៅបាទទៅនេះបងប្អូននេះអរគ្នាបងប្អូនអរគ្នាកលេចមើលទៅគឺខ្ញុំមាន$13.61សេនបាទអញ្ចឹងខ្ញុំធ្វើការដកលុយតែម្ដងបាទខ្ញុំសូមធ្វើការដកលុយដើម្បីបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាបាទបងប្អូនចុចកន្លែងលុយនឹងមកបាទចំនួនទឹកប្រាក់លុយនឹងមកបាទបន្ទាប់មកវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបាទមកកាន់នៅទម្រង់បែបនេះចឹងបងប្អូនវាមាន$10 $15 $20 $30 $30 ឬក៏$40 $50
bà chẳng trong miền tay $10 tê chẳng trong sông thưa ca độ $10 tầm đồng bà chụp buộc nhóm sông review oi bong ôn từ ngọc nia độ trong tay $10 bán hai bà cũng độ $15 cứ việc miền phiệp du mền tèn bà chẳng nhóm sông độ $10 bà từนี้คือกัดไทยสวากัมไทยสวาบาเวียคือมา25 เซนต์ออกเนี่ยบ่าจังยังไอตัวบานตรำแต่$9 75 เซนต์หนูเตะบ่าคือเวียกัดไทยสวาบาเยอะมา25 เซนต์นะบองปอนออกเนี่ยจังยังทัวร์การคอนเฟิร์มมั้งบ่าทัวร์การคอนเฟิร์มบ่าบอสันเชียบองปอนตอนดังปีระเบียบในการด่าอาคารพายพาวโจตะขนงกำที่คลิกครับบองปอนอาโจตะเมอร์ในวิดีโอบอกยมบ้านบ่าคือจำnhóm đã link ในข้างกราววิดีโอบอกnhóm bà chẳng những tranh lược phía tha confirm mừng má bà confirm mừng má bà ok chẳng viên này công pong tại process bà về công pong tại process bà ngay khai đặt nhóm đó bà cứ ngay thì đọc mỗi khai 4 á về công pong tại process bà từนี้คือnhóm ban complete hết ngay thì đọc ní ngay thì đọc khai 4 trong ban độ ban $9 75 cent bà thấy bao nhiêu mà bị đam video nhóm ban pra bong ôn tha ở review tha bong ôn độ $10 ban hai độ $15 view bà từนี้คือnhóm ban độ $15คือđộ tăng vì ngày thì pram khai 4bà tay việc mình toàn ban là lòi bà việc toàn complete lòi tay nhóm độ ngày thì đọc khai 4 cứ $10คือnhóm việc ban complete rồi hai chẳng ban nhóm review ở bong ôn độ $10ទៅគឺវាមានភាពងាយស្រួលជាងបាទណាបងប្អូនទាំងគ្នាបាទអញ្ចឹងវីដេអូខ្ញុំដូចជាវែងណាស់ដែរហើយតែសូមចុងក្រោយសូមទៅដល់បងប្អូនទាំងអស់គ្នាបើសិនជាពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe បន្ទាប់មកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការខ្ញុំបានអាប់ឡូតទៀតណាហើយបើសិនជាបងប្អូនចង់ឲ្យបងប្អូនទាំងអស់គ្នាចង់ចេះរកលុយតាមប្រព័ន្ធអនឡាញទាំងអស់គ្នាជួយ share វីដេអូរបស់ខ្ញុំនេះទៅកាន់មិត្តភ័ក្តិរបស់បងប្អូនទាំងអស់គ្នាដើម្បីឲ្យគាត់បានដឹងពីរបៀបនៃការរកលុយជាមួយនឹងកម្មវិធី Click Club ទាំងអស់គ្នាណាអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំចាំជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ